ញ្ញាស្វាគមន៍ប្រិមត្តរទេសអ្នកជនជាមួយនឹងនីតិសិល្បៈកំសាន្តរបស់ទ្រទូ Fresh New ដែលកម្មវិធីនេះផងដែរទទួលបាននូវការឧបត្ថម្ភដោយក្រុមហ៊ុន Mayura Property ទស្សនិកជនជាទីមេត្រីព័ត៌មានដែលយើងលើកយកមកជម្រាបជូននៅពេលនេះគឺពាក់ព័ន្ធទៅនឹងកញ្ញា Nasadi ទស្សនិកជនប្រកាសជាស្គាល់ច្បាស់ហើយកញ្ញា Nasadi គឺជាតារាសម្តែងនិងជាពិធីការិនីដ៏មានប្រជាប្រិយភាពមួយរូបហើយនៅក្នុងនោះផងដែរការពិពេថ្មីថ្មីនេះថ្លែងនៅក្នុងកម្មវិធីអាចកំបាំងក្រៅឆាករបស់តារាកញ្ញា Nasadi បានបញ្ជាក់ថាបន្ទាប់ពីនាងបានផ្ទុះនៅរឿងរ៉ាវអាស្រូវប៉ះពាល់ដល់កេរ្តិ៍ឈ្មោះហើយការបាត់មុខរបស់នាងមួយរយៈនៅក្នុងវិស័យសិល្បៈនោះមិនមែនដោយសារនាងខ្លាចជាមួយនឹងអ្នកសារព័ត៌មាននោះទេអ្វីដែលសំខាន់គឺនាងចង់ឲ្យរឿងរ៉ាវដែលផ្ទុះក៏ក្រៅពេញ Facebook នោះមានការស្ងប់ស្ងាត់ទៅវិញគឺចង់សួរកញ្ញាសាឌីកណ្ដាលមែនតើដោយជាមួយនឹង Friend You របស់យើងនេះគឺបានអញ្ជើញគាត់តាំងពីសប្ដាហ៍មុនប៉ុន្តែគឺគាត់មិនមានវត្តមានក្នុងការចូលរួមទេអញ្ចឹងដោយសារតែខ្លាចជាមួយនឹងសារព័ត៌មានឬក៏យ៉ាងម៉េចចា៎តាមពិតទៅគឺក៏ខំដែរប៉ុន្តែពេលហ្នឹងលម្អខ្លាំងមែនតើដល់ពេលអញ្ចឹងធិតមកអត់រួចចាក៏ខាន់ខ្មៅសុភាទៅមែនដោយសារតែខ្លាចសារព័ត៌មានទេណាអត់ទេអត់ទេស្វាគមន៍ចិនិចតែសោះតែកន្លងមកយើងលេចលឺថាសាឌីគាត់ចាញ់តែគិតបេះជាមួយនឹងសារព័ត៌មានអញ្ចឹងណាគាត់សាកសួរដើម្បីឲ្យពុកម៉ែបងប្អូនគាត់ដឹងថាជុំសាឌីមានរឿងច្រើនដែរហើយគាត់មានសារព័ត៌មានចំណុចទៅចុះអញ្ចឹងចាអូខេឥឡូវដល់សំណួរចាក់ដោវិញម្ដងបាទមុននេះសាឌីបានចែកថាគាត់រវល់តទៅជាមួយកម្មវិធីរបស់យើងក៏បានចូលរួមអូខេគាត់កន្លងមកយើងបានឃើញហើយតាមបណ្ដាញសង្គម Facebook ឬសង្គមផ្សេងៗបាទគេហៅសង្គមអ៊ីនធឺណិតណាទីតាំងតាមលេខនឹងសារព័ត៌មានព័ត៌មានចុះពីកញ្ញាសាឌីចាសាឌីដឹងខ្លួនឯងថាព័ត៌មានចុះអីទៅហ៎តែវានឹងយូរដែរហីបាទដឹងនិយាយតែដឹងចឹងហេតុអីបានជាសាឌីអត់សូវប្រជាការសម្ភាសជាមួយនឹងអ្នកសារព័ត៌មានផ្សេងផ្សេងអូការប៉ាត់ទៅជាមួយព័ត៌មានបងនេះខ្ញុំនិយាយរួមទៅក៏ពេលនោះទោះមកហប់នឹងខ្លាំងដែរខ្លាំងមែនតើខ្ញុំវាបាត់ខ្លួនដល់សារតែទីមួយអញ្ចឹងនៅពេលដែលយើងមានព័ត៌មាននឹងហើយទោះបីជាយើងមិនបានធ្វើឬក៏យើងបានធ្វើក៏ដោយខ្ញុំត្រូវតែបាត់ខ្លួនសិនហើយដល់សារតែពេលនោះក៏ពុះតែផ្ទុះនឹងខ្លាំងអញ្ចឹងបើទោះបីជាខ្ញុំនៅដើរធម្មតាក៏មានអារម្មណ៍ថាគឺរឿងអត់សប្បាយចិត្តទេអញ្ចឹងខ្ញុំគិតថាស្កាត់មួយរយៈហើយបើទោះបីជាអត់សូវមានសារព័ត៌មានច្រើនដល់សារតែនេះខ្ញុំអត់បច្ចេកអីទាំងអស់ដោយសារតែទីមួយគឺថារឿងហ្នឹងគឺវាមិនជាសំខាន់អីសម្រាប់ខ្ញុំហើយមួយទៀតគឺអត់ចង់ចែកអីទាំងអស់ព្រោះរឿងហ្នឹងគឺវាកន្លងផុតទៅរៀងយូរដែរអូខេអញ្ចឹងចង់រំលឹកវិញបន្តិចពុកម៉ែបងប្អូនគាត់ចង់គាត់ចង់ដឹងដូចខ្ញុំចង់ដឹងដូចគ្នាថាតើរឿងដែលសារព័ត៌មានចុះនោះតើវាជារឿងប៉ះដែរឬទេបងសម្រាប់និយាយប៉ះមិនប៉ះខ្ញុំគាត់ថាខ្ញុំអត់អាចនិយាយលៀកខ្លួនខ្ញុំបានទេសំខាន់គឺផ្នែកបងមហាជនខ្ញុំគឺជាបងមហាជនអញ្ចឹងនៅពេលដែលគាត់មើលឃើញខ្ញុំគាត់គាត់ថាខ្ញុំស័ក្តិសមជាមួយនឹងប្រភេទមនុស្សបែបហ្នឹងអត់បើសិនខ្ញុំអាចធ្វើរឿងអស់ហ្នឹងមែនខ្ញុំអត់អាចឈលនៅទីនេះបានទេខ្ញុំអត់អាចមានអ្នកគ្រប់គ្រងច្រើនដូចឥឡូវបានទេបើគាត់ជាមានអ្នកស្អប់ខ្ញុំគេស្អប់ខ្ញុំជិះខ្ញុំខ្លាំងមែនតើបន្តែដោយសារតែគាត់ដឹងថាខ្ញុំបានធ្វើរឿងហ្នឹងប៉ះមែនអត់ឬក៏គាត់គាត់ថាអូខ្ញុំគ្រាន់តែជាមនុស្សស្រីម្នាក់ធម្មតាអីអញ្ចឹងទេអញ្ចឹងខ្ញុំគាត់ថាបើសិនខ្ញុំអាចធ្វើរឿងទាំងអស់ហ្នឹងមែនខ្ញុំអត់អាចមកឈលទីនេះបានប្រិមត្តរទេសអ្នកជនគួរជម្រាបផងដែរថាទោះបីជាយ៉ាងណាក្តីបច្ចុប្បន្នកញ្ញា Nasadi នៅតែមានប្រជាប្រិយភាពហើយទទួលបានការគាំទ្រច្រើនពីសំណាក់ទស្សនិកជនក្រុមហ៊ុន Mayura Property មានលក់ដីឡូល្អៗមានទីតាំងស្ថិតនៅក្នុងខេត្តត្បូងឃ្មុំចម្ងាយត្រឹមតែ2គីឡូម៉ែត្រពីរង្វង់មូលសាកលវិទ្យាល័យហេងសំរិនត្បូងឃ្មុំក្រុមហ៊ុនផ្ដល់ជូនយ៉ាងពិសេសតម្លៃចាប់ពី2000ដុល្លារឡើងទៅបងរំលោះដោយគ្មានអត្រាការប្រាក់ទំហំ5ម៉ែត្រគុណនឹង20ម៉ែត្រផ្លូវធំទំហំ16ម៉ែត្រនិង12ម៉ែត្រមានប្រព័ន្ធលូទឹកនិងភ្លើងស្រាប់មានហាងទំនិញភោជនីយដ្ឋានផ្ទះសំណាក់អាងហែលទឹកនិងតារាងបាល់ទាត់ជាពិសេសស្ថិតនៅក្នុងទីប្រជុំជនជិតសាលាខេត្តត្បូងឃ្មុំ
ក្នុងឱកាសដ៏ពិសេសសម្រាប់អតិថិជនទិញដីចំនួន2ឡូនឹងទទួលបានទូរស័ព្ទដៃមួយគ្រឿងឬមាសសុទ្ធ1ជីភ្លាមៗទិញចាប់ពី10ឡូឡើងទៅនឹងទទួលបានម៉ូតូ Zoomer X ដ៏ថ្មីសន្លាងមួយគ្រឿងភ្លាមៗរស់រានឡើងទិញដីបានមាសទិញដីបានម៉ូតូពីក្រុមហ៊ុន Majura Property